សួស្តីមិត្តភក្តិទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំមានចំណេះដឹងបន្តិចបន្តួចចង់បង្ហាញមិត្តអស់គ្នាណយឯងដឹងពីរបៀបយើងcopy link វីដេអូនៅក្នុង channel YouTube របស់យើងនីមួយៗដាក់នៅក្នុង description បាទបាទដើម្បីបានវីដេអូយើងជាដំបូងបងប្អូនចូលមកកាន់ YouTube ចូលតែម្ដងបាទដល់បន្តមកបងប្អូនចូលមកកាន់ profile YouTube យើងមកណាបន្តមកបងប្អូនចូលពាក្យ your channel មកបាទឥឡូវយើងចង់ copy link video មួយណាបាទឥឡូវយើងធ្វើការ scroll វាដើម្បីរើសឥឡូវខ្ញុំ copy link video មួយនេះបាទខ្ញុំយក link video នេះមួយចុះដើម្បី copy វាបាទចាំបងប្អូនធ្វើការចុចលើវីដេអូហ្នឹងមកយើងពេញចិត្តណងហើយហើយបន្តមកបងប្អូនចុចលើសញ្ញាសៀននេះមកដើម្បីយើង copy link មកណងវាចេញតម្រងបែបនេះបងប្អូនចុចពាក្យ copy link នេះមកបាទណយើងមិនបាច់ប្រើកម្មវិធីអីទៀតទេគឺយើងចុច direct យកផ្ទាល់តែម្ដងមកបាទណងឥឡូវនេះឃើញថាវាបាន copy link វីដេអូមួយហ្នឹងរួចហើយនៅឥឡូវយើងធ្វើការចេញពី channel របស់យើងបាទនៅដើម្បីយើងដាក់ link បងប្អូនចូលមកពាក្យបាទចូលមកកន្លែងពាក្យ library នេះមកបាទចូលមកពាក្យ library នោះនៅឲ្យដើម្បីយើងដាក់ link video ដែលយើងបាន copy មិញបាទនៅបន្តទៀតបងប្អូនចូលមកកាន់ពាក្យចូលមកកាន់ពាក្យ your channel មក your video មកបាទ sorry ហើយយើងចូលមកពាក្យ your video នេះមកនៅឥឡូវបងប្អូនចង់ដាក់ link ដែលយើងបាន copy video ធ្វើបាត់បង្ហាញពីរបៀបចុះឈ្មោះរកលុយជាមួយនឹង App Icon បាទឥឡូវបងប្អូនចង់ដាក់នៅខាងក្រោមវីដេអូណាបាទអញ្ចឹងបងប្អូនចង់ដាក់នៅក្នុង link ក្នុង description ក្នុង description ខាងក្រោមវីដេអូនេះបាទវាតាក់ទងទៅនឹងការរកលុយជាមួយនឹង App Icon ដូចគ្នាបាទដើម្បីឲ្យគេចូលមើលវីដេអូចាស់ចាស់ដែលយើងបានផុសទៅឲ្យគេបានមើលហើយអញ្ចឹងយើងដាក់នៅខាងក្រោមវីដេអូដែលយើងទើបតែនឹងបានផុសថ្មីថ្មីនេះដើម្បីវាតាក់ទងគ្នាបាទនៅពេលដែលយើងមើលនៅពេលដែលគេចូលមើលវីដេអូថ្មីរបស់យើងហើយបាទគេចាប់អារម្មណ៍គេចង់ចូលទៅមើលវីដេអូចាស់ចាស់របស់យើងទៀតដែលនិយាយអំពីរបៀបចុះឈ្មោះរកលុយតាម App Icon បាទវាតាក់ទងគ្នាបាទអញ្ចឹងបងប្អូនធ្វើការចុចចូលមកចុចមកលើពាក្យចុចចុច3នេះមកឬសញ្ញាចុចចុច3ហ្នឹងមកបាទដើម្បីយើងដាក់ link នៅក្នុង description បាទនៅបន្តទៀតបងប្អូនចុចលើពាក្យ edit បាទណយបន្តទៀតបងប្អូនចុចលើកន្លែង description នេះមកបាទដើម្បីយើងដាក់ link ណងឥឡូវយើងចង់ដាក់ link កន្លែងណាឥឡូវយើងចង់ដាក់ link កន្លែងនេះចុះបាទអញ្ចឹងបងប្អូនធ្វើការ write សរសេរមកដាក់យើងសរសេរដាក់ថានេះដកឃ្លានេះមកឥឡូវខ្ញុំវាយថាបើថានេះគឺជាlink នេះគឺជា link video ដែលឡងខ្ញុំដាក់សរខ្មែរចុះនេះគឺជា link video ចុះឈ្មោះ
รกลุยនៅនេះគឺជា link វីដេអូចូលឈ្មោះរកលុយជាមួយapp bycon តោះមកបងប្អូនដាក់សញ្ញាចុច2មកហើយដក clean នេះមកហើយបងប្អូនធ្វើការសង្កត់កន្លែងហ្នឹងមកបាទនៅបើចេញបើចេញពាក្យផាសចឹងបងប្អូនផាស link ហ្នឹងចូលមកនៅឥឡូវខ្ញុំបានផាសរួចហើយបាទចឹងបងប្អូនចេញមកវិញមកបងប្អូនថយមកវិញទីមកហើយបងប្អូនចុចលើពាក្យនេះបាទជួយលុបពាក្យ save នេះមកបាទដល់ឥឡូវនេះខ្ញុំឃើញថាខ្ញុំបាន save រួចហើយណា save នៅក្នុង description ខាងក្រោមវីដេអូនេះបាទដល់ខ្ញុំបានដាក់ link មិញហ្នឹងឥឡូវខ្ញុំចេញពី library នេះវិញបាទដល់ឥឡូវខ្ញុំចេញពី library ហើយឥឡូវខ្ញុំចូលទៅកាន់channel របស់ខ្ញុំបាទចាំបងប្អូនចុចលើពាក្យ your channel មកឥឡូវខ្ញុំចូលទៅវីដេអូដែលតាក់ទងទៅដល់ខ្ញុំវីដេអូដែលខ្ញុំបានដាក់ link នៅខាងក្នុង description របស់ខ្ញុំមិញបាទអញ្ចឹងខ្ញុំចុចចូលវីដេអូនេះបាទដើម្បីមើល link ដែលខ្ញុំបានដាក់មិញនៅក្នុង description បាទបងប្អូនចុចលើសញ្ញាព្រួញចុះក្រោមនេះមកបងប្អូន scroll មើលរាល់ link បាទបាទនេះគឺជា link ដែលខ្ញុំបានដាក់មិញបាទ link វីដេអូរបៀបចុះឈ្មោះរកលុយជាមួយនឹង app icon បាទអញ្ចឹងបងប្អូនធ្វើការចុចលើ link ហ្នឹងមកតែវារត់រាល់វីដេអូហ្នឹងឯងបាទបាទសុខសប្បាយទេបងប្អូនបាទនេះគឺជាវីដេអូដែលខ្ញុំបានដាក់ link មិញបាទឥឡូវនេះឃើញថាការដាក់ linkការដាក់ link នៅក្នុង description គឺមានតែប៉ុណ្្នឹងទេបាទណាគឺជារបៀបដែលយើង copy link ពីវីដេអូមួយដាក់នៅក្នុង description នៅខាងក្រោមវីដេអូថ្មីដែលយើងទុកនៅបានផុសមួយទៀតបាទដែលនៅពេលដែលអ្នកមើលចូលមើលវីដេអូថ្មីយើងហើយគឺចាប់អារម្មណ៍គឺចង់មើលវីដេអូដែលយើងបានផុសមុនបាទគេមិនបានមើលអញ្ចឹងគឺអាចចូលមើលក្នុង link ដែលយើងដាក់នៅខាងក្រោម description នឹងបានបាទបាទអញ្ចឹងការដាក់ link នៅក្នុង description នៅខាងក្រោមវីដេអូថ្មីយើងបានផុសបានគឺមានតែប៉ុណ្្នឹងទេបាទហ្នឹងហើយអញ្ចឹងបងប្អូនសូមកុំភ្លេចជួយចុច like subscribe និងដាក់រូបសញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូនិងចំណេះដឹងថ្មីៗពីខ្ញុំបានទៅទៀតបាទសូមអរគុណសូមជម្រាបលា